ចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមម្មីមកចែករំលែកពីវិធីធ្វើជ្រក់ល្ហុងឲ្យស្រួយឆ្ងាញ់ហើយមិនយាយវារសជាតិវិញគឺឲ្យអួយហ្មងណានេះជារសជាតិប្រចាំគ្រួសាររបស់មម្មីហើយអាចញ៉ាំជាមួយនឹងសាច់គោទាំងនោះឬក៏ប្រភេទផាត់ចៀននោះគឺឆ្ងាញ់ហ្មងចង់ដឹងវិធីធ្វើបែបណាដើម្បីឲ្យមានរសជាតិឆ្ងាញ់កុំភ្លេចទៅទស្សនាវីដេអូជាមួយនាងខ្ញុំទាំងអស់គ្នា Thank you.